នៅជាមួយបងអូនមានក្តីសុខទេ មានក្តីសុខសឹងអីហី ចុះមួយថ្ងៃណាមួយមានគេជិះឡានឆក់យកអូន មិនអាចទេបើសិនជាមានគេក៏អូនមិនយកគេដែរបើអូនយកគេអូនសុខចិត្តធ្វើឆ្កែ ចុះបើថ្ងៃណាមួយបងធ្លាក់ខ្លួនហ៎ អឺមានថ្ងៃដែលធ្លាក់ខ្លួនដែរបងហ៎បើមួយថ្ងៃធ្លាក់ប្រាប់ឯហ្នឹង អូនបងភ្លេចគិតថាឥឡូវបងជិះកង់ហ្នឹងតែធ្លាក់ពីជិះកង់មានអីមានតែដើរ មែនតើ អាកាហើយអនឯងប្រុងជិះកង់ជាមួយវាមួយជីវិតហ្មងអា អត់ផងអត់ជំរឿ អត់ជំរឿហើយចុះបើសិនជាមានបូរោះម្នាក់គេមានឡានហើយគេស្រឡាញ់អនឯងអនឯងព្រមស្រឡាញ់គេវិញអត់ ប្រកាសជាយកណាភ្លើជិះកង់មកជីវិតចឹងហ៎ អាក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 ាជួយជួយអាកាកា ហើយណា ឆ្កែវារកស៊ីអាច ឆ្កែស្អី ចុះអ្នកណាសន្យាមិញថាហ៊ានតែចេញពីខ្ញុំគឺឆ្កែ អូចង់ថាខ្ញុំឆ្កែមែន ត្រូវហើយ ឆ្កែក៏បានដែរវើយអត់បានជិះឡានវ៉ា ថោកដូចគ្នាអាកានេះអនឯងពិតជាទៅចោលបងមែនទេ ថៃតើអត់បាន ហើយចុះបងអនឯងទៅចោលបងបានអ្នកណាជួយបង្រៀនលំហាត់របស់បង ពើណាសោះអន់អន់រៀនកើតដោយខ្លួនឯងហ្នឹងមិនធ្វើអីណាចង់រៀនលំហាត់សោះក្រៅសាលាសិន ហេទីឌឺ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  ស្អីគេទៅលឺលឺណា សនហ្វិចជាសិស្សក្រៅថ្នាក់ម្ចាស់ពៀនរៀនខ្សោយជាងគេម៉ូតសង់ជុំទាស់ចិត្តម៉ែមករៀនក្រោយគេប្រចាំពេលនៅវិទ្យាល័យអន់ជាងអ្វីខ្លាចអាឃានខ្លាំងលំហាត់ឲ្យស្រួលណែនាំតើអូននៅចាំទេថ្លៃអឡងមិនជប់ ប្រសពចិត្តចូលសិល្បៈ ចានុនអាកូនមហាបផ្លាតកងយកខំទិញឯងទៅរៀនមិនក៏ឯងយកមកភ្នោះចោលនៅទីនេះ លោកប៉ាខ្ញុំអន់គ្រប់យ៉ាង អើអត់យ៉ាងម៉េច នាងទៅចោលខ្ញុំហើយ អើបើវាទៅចោលវាយ៉ាងម៉េច មុខប៉ាអាក្រក់ហើយធ្វើបាបខ្ញុំទៀត អើហើយវាមកតាក់ទងអីជាមួយនឹងអញ ហេតុអីប៉ាមិនមាន តែវាគឺជាកំហុសរបស់ឯងហេតុអីបានជាឯងមិនព្រមតែកើតជាកូនអ្នកមានមកកើតជាមួយកូនអ្នកក្រនេះយើងធ្វើអី ដល់ចុះមកជ្រើសរើសចិត្តបានមិនក៏ប៉ាមិនកើតឲ្យចំកូនអ្នកមានមកវាមានដល់ទៅខ្ញុំបាត់ដែរ អើព្រោះតាមមិនអាចជ្រើសរើសនឹងហើយបានជាឯងកុំមកបន្ទោសយើងណាឥឡូវនេះឯងក៏ខ្វាយខ្វល់ច្រើនខំប្រឹងរៀនសាងអនាគតថ្មីឲ្យល្អ ខ្ញុំគ្មានអារម្មណ៍រៀនទេប៉ារាល់ថ្ងៃជិះកង់កាចាស់ទៅរៀនខ្ញុំខ្មាស់គេណាស់យ៉ាងហោចណាស់ក៏មានអីដែលគ្រាន់បើជាងនឹងបន្តិចដែរ អើហើយឯងចង់បានស្អី កង់អគុយថានេះ អើចាំប៉ាទិញឲ្យតែឯងត្រូវតែខំរៀនយកលេខ1ណា ឲ្យតែប៉ាទិញឲ្យខ្ញុំនឹងខំប្រឹងរៀនឲ្យជប់លេខ1 ល្អ ឲ្យខូចពូជទេ អើអានឹងបានកូនអញ ឯសន្យានឹងយើងថាពេលដែលយើងជោគជ័យឯងកុំបោះបង់យើងចោលយើងនឹងខំប្រឹងរៀនខខកខងចឆចឆញអអអី អើយអានេះពិតជាខំរៀនរបស់វាមែនថ្នាក់ទី12ទៅហើយនៅតែកខស្អស្អាមិនទាន់ចប់ អូយក៏អង្គុយថានេះម្ដាយ A1 នេះខ្ញុំស្រឡាញ់ខ្លាំងណាស់ប៉ាតម្លៃប្រហែលដែរប៉ា តម្លៃរបស់វាត្រឹមតែ200ជាងតែប៉ុណ្ណោះ អូយល្មមជីតែម្ដងប៉ុណ្ណាជីតែរៀនស្រួលណាស់ប៉ាអាហ្នឹងណាខ្សាកថ្មពេញតែម្ដងជីបាន30 40គីឡូ អឺមើលតែឯងដូចជាស្គាល់ច្បាស់ណាស់ណ៎ អីបើខ្ញុំ fan អឺ ញឹមតែណាប៉ា អឺល្អណាស់កូនប៉ា កខកខងម៉ែប្រាប់មកឲ្យខំរៀនអក្សរពេញក្តារខៀនឲ្យខំរៀនកខង អឺអានឹងទៀតថ្នាក់ទី12ហើយវាមិនទាន់ចប់កខ